សួស្តីបងប្អូនទាំងអស់គ្នាមកកាន់វីដេអូថ្មីខ្ញុំម្ដងទៀតហើយថ្ងៃនេះខ្ញុំចង់បង្ហាញពីរបៀបស្លម្ជូរតកួនលាយជាមួយនឹងបន្លិតហើយខ្ញុំមានគ្រឿងផ្សំមានដូចជាអំបិលស្ករប៊ីចេងហើយមានកសាំងគល់ក្រៃលក្រូចហើយល្មៀតខ្ញុំបុកជាមួយខ្ទឹមហើយនឹងប្រហុកហើយចំពោះត្រីខ្ញុំមានត្រីជាចំនួន1ក្បាលហើយមានលាយជាមួយនឹងកំពឹសហើយផ្នែកបន្លែនេះខ្ញុំមានដូចជាបន្លិតម្រះព្រៅហើយនឹងតកួនបើសិនជាដាក់ម្អមក៏បានដែរបានដូចគ្នាអាស្រ័យលើបងប្អូនចូលចិត្តអ្នកខ្លះក៏គាត់អត់ចេះអញ្ចឹងណាមកម្ហូបបែបងាយៗស្រួលស្រួលលឿនហើយលះបានញ៉ាំទៀតឥឡូវខ្ញុំចាប់ផ្ដើមដាក់ដាំទឹកហើយបើសិនជាបងប្អូនដាក់ត្រីក្រាញ់រត់តែឆ្ងាញ់ទៀតឥឡូវចាប់ដើមទឹកពុះហើយខ្ញុំចាប់ដើមដាក់គល់ល្ក្រៃល្ក្រូចដោយសារខ្ញុំអត់មានដែងអញ្ចឹងខ្ញុំដាក់តែល្ក្រៃល្ក្រូចហើយល្មៀតហើយនឹងខ្ទឹមដែលខ្ញុំបុកហើយស្លម្ជូររបស់ខ្ញុំហ្នឹងគឺខ្ញុំជឿចិត្តដាក់ល្មៀតច្រើនដោយសារស្លម្ជូរបលិតកាលណាតែអត់ដាក់ល្មៀតច្រើនគឺទឹកស្លរបស់យើងខ្មៅអញ្ចឹងណាឥឡូវខ្ញុំដាក់ត្រីបន្ទាប់ពីទឹកពុះដាក់ត្រីរួចរាល់ហើយខ្ញុំចាប់ដាំជ្រំប្រហុកហើយបើសិនជាបងប្អូនមិនសូវចូលចិត្តប្រហុកបងប្អូនអាចដាក់តែបន្តិចក៏បានដែរដោយសារខ្ញុំភាគច្រើនធ្លាប់ជូរធ្លាប់ប្រហើខ្ញុំយកប្រហុកឲ្យដិតបន្តិចអញ្ចឹងណាហើយឥឡូវខ្ញុំចាប់ដាំដាក់កសាំងកសាំងនេះខ្ញុំបុកឲ្យម៉ត់ណាមិនម៉ត់ណាស់ណាគ្រាន់តែឲ្យវារៀងបែកបែកអញ្ចឹងណាហើយបន្តមកទៀតខ្ញុំដាក់ស្កររដីអំបិលម្សៅស៊ុបអញ្ចឹងណាហើយដាក់ទៅយើងកូរឲ្យចូលសព្វជាមួយនឹងសាច់ត្រីហើយពេលដែលយើងដាក់ពេលយើងស្លពុះឡើងខ្លាំងអញ្ចឹងវាឡើងពពុះអញ្ចឹងយើងដួសពពុះនឹងចេញមកបន្តមកទៀតខ្ញុំចាប់ផ្ដើមដាក់កំពឹសចូលដោយសារសាច់ត្រីរបស់យើងនឹងវារៀងឆ្អិនហើយហើយកំពឹសនោះយើងដាក់តាមប្រភេទឆ្អិនណៃហើយកំពឹសរបស់យើងនឹងចាប់ផ្ដើមឆ្អិនហើយឡើងដែរហើយយើងចាប់ផ្ដើមដាក់តកួនហើយនឹងបលិតចូលទៅហើយចាប់ផ្ដើមកោយើងកោនឹងយើងកោតិចតិចបានហើយខ្លាច់បាយសាច់ត្រីចំពោះបលិតហើយនឹងតកួននឹងខ្ញុំអត់ដាក់ឲ្យរៀងភុយពេកទេខ្ញុំដាក់តាមមកពុះសឡនឹងគឺនឹងខ្ញុំលើកចុះហើយដោយសារយើងរងាស់យូរធ្វើឲ្យតកួនហើយនឹងបលិតរបស់យើងនឹងវារៀងភុយពេកឥឡូវសឡរបស់ខ្ញុំចាប់ដាំឆ្អិនរួចរាល់ហើយយើងធ្វើការបងម្រះព្រើចូលហើយបើសិនជាបងប្អូនចូលចិត្តម្អមក៏បានដែរដាក់បានដូចគ្នាអរគុណបងប្អូនដែលបានទស្សនាវីដេអូនេះខ្ញុំពីដើមរហូតដល់ចប់វីដេអូខ្ញុំថ្ងៃនេះមានតែប៉ុណ្្នឹងទេមហូបបែបសុខស្រែបែបជនបទបងប្អូនជួយ Subscribe Channel ឲ្យខ្ញុំម្នាក់មួយផងដើម្បីទទួលបានវីដេអូថ្មីៗជារៀងរាល់ថ្ងៃអញ្ចឹងណាសូមអរគុណសូមជម្រាបលា